ក៏ប៉ុន្តែនីឱកាសនេះខ្ញុំបាទនឹងមានអ្នករាយការណ៍ព័ត៌មានដូចស្នើរបស់យើងមួយរូបដែលតាំងនៅទីក្រុងម៉េឡប៊នប្រទេសអូស្ត្រាលីគឺលោកថាថៃឡាវមរិការជួនឌូងនាងអំពីកាធននទានរបស់ក្រមក្រសាត្រកូលហ៊ុននេះទៅវត្តខ្មែរនៅកម្ពុជាក្រោមតើកាធននទាននេះប្រព្រឹត្តដោយរលូនឬមួយក៏ប្រព្រឹត្តក្រោមការរឹតបន្តឹងរារាំងពីអាជ្ញាធរវៀតណាមបែបណា ឥឡូវនេះយើងឃើញលោកថាថៃហើយជំនឿរុកថាថៃប័ណ្ណជំនាបសួរលោកជំនាបប័ណ្ណសូមជំនាបសួរប្រិមមនៅសាធិជុអស៊ីសេរីប័ណ្ណបាទបាទអរពឹងថៃគឺមកដូចគឺមុខរីចរីចហ្នឹងបាទមើលទៅដូចជាញឹមរហូតប្រហែលជាសុបាយចិត្តបានវិធីនីតិពេទ្យបដិថ្មីបាទបាទនឹងហើយមានអីគួរឲ្យសុបាយចិត្តទៀតនៅពេលដែលមានការផ្លាស់ប្ដូរនៅក្នុងសង្គម អ uh, <laughs> <p> ឺថ <laughs> <p> ៃដឹងហើយការផ្លាស់ប្ដូរនេះគឺ4ឆ្នាំម្ដងនៅសហរដ្ឋអាមេរិកនេះហើយបើប្រធាននាយតរដីថ្មីនឹងឡើងមកទូកតល្អបែបណាឬយ៉ាងណាក៏ដោយចុះក៏មានការបោះឆ្នោតឲ្យដូរចេញវិញរាល់ពេល4ឆ្នាំម្ដងបើយ៉ាងណាក៏ដោយចុះប្រធាននាយតរដីថ្មីនេះធ្លាប់ឡើងការដឹកនាំម្ដងហើយហើយឡើងការដឹកនាំលើកទី2នេះ ក្រមព្រុសាស្ត្រតកូលហ៊ូនឹងទាំងអើទាំងកូននឹងក៏ផ្សាយលិខិតអីមកព្រៀមហ្មងអអសាតូអីព្រៀមតែម្ដងហើយសង្ឃឹមថាគិច្ចសាប្រតិបត្តិការរវាងរដ្ឋាភិបាលអាមេរិកាំងហើយនឹងរដ្ឋាភិបាលក្រមព្រុសាស្ត្រតកូលហ៊ូនឹងអាចពិភាក្សាលើលំហជាងការ២អាណត្តិទី១អាណត្តិទី១យើងដឹងហើយរដ្ឋាការរបស់លោកដូណាល់ត្រាំនេះបានដាក់ទណ្ឌកម្មទៅលើ អឺកូកនអីដៃជើងដល់ចិត្តស្និតជាមួយនឹងលោកហ៊ុនសែននឹងបីរូបដាក់តនកម្មនឹងកញ្ញាប៊ីនីទៅសង្គមធកិច្ចសកម្មប្រតិបត្តិការអាចល្អជាងមុនក្នុងអាណាចក្រនេះថៃ បាទឥឡូវយើងនិយាយមករឿងកថានិទាននេះវិញម្ដងអឺលឺខ្ញុំដូបខ្ញុំដឹងដែរប៉ុន្តែខ្ញុំមិនសូវអឺพลิกพลิกបាត់តើណាព្រោះឃើញថៃអីខ្សាយព័ត៌មានរាល់ថ្ងៃតែមតែសុជីវីលួចខ습មិញទេថាដឹងទេលោកច័ន្ទបុតមានដឹងទេថាថៃនឹងធ្លាប់អីណាមួសអីធ្វើអីប្រាពិឃោសងនឹងប្រមាទសាអីចេះដឹងធွာអាយនឹងចាស់លាស់ផងសូមក្រាបຝ່າຍបង្គំប្រគុណម្ចាស់ អឺមិនទៅបួសរៀនបានប្រមាណប្រសាដែរកាលហ្នឹងអឺខ្ញុំបាន9ព្រះភាសាដែរបាទអីយ៉ាដល់បានដល់9ឆ្នាំផងជាងចេះធម៌ចេះអារបានច្រើនណាស់តើការធ្វើកថានិទានហ្នឹងបានបុណ្យយ៉ាងណាខ្លះទៅតាមអឺពធបាទលទ្ធិបុតហ្នឹងឯងបុណ្យកថាហ្នឹងគឺសំខាន់ណាស់នៅក្នុងពុទ្ធសាសនាណាស់បាទពីព្រោះថា បានផ្ដាល់កាលែងឬថាប្រសង់គុំចាំព្រះភាសា៣ភាសាហ្នឹងនៅពេលដែលគុំចាំហ្នឹងហើយពុតបោះសាត់បានធ្វើបន់អ៊ីចឹងទៅមានបច្ច័យ៤អីហ្នឹងទៅយកទៅប្រកែងប្រសង់សម្រាប់ប្រើប្រាស់បាទមានជីពោមានអីអីហ្នឹងទៅដូចនេះបានបន់កុសលនឹងច្រើនក៏ប៉ុន្តែបើយើងងាកមកលោកខុនសែនទៅខំ ព្យាយាមធ្វើបនកឋិនបង្ហាញថាគាត់នឹងជាអ្នកកឹតបនទីនហ្នឹងយើងឃើញគាត់គាត់ខំព្យាយាមបង្ហាញសូណាស់ប្រហែលថ្ងៃនេះណាបាទលោកយមុតថាគាត់នឹងជាអ្នកកឹតបនកឹតទីនអីអីហ្នឹងទៅក៏បណ្ដ័យយើងឃើញឯកន្លងមកលោកហ៊ុនសែនមិនជាអ្នកកឹតបនកឹតទីនទេអវ័យក៏ដោយគឺលោកហ៊ុនសែនព្យាយាម អឺធ្វើដើម្បីទាញយកផលប្រយោជន៍មកខ្លួនវិញណាបាទអឺយើងឃើញគេក៏ស្គាល់ពីផលប្រយោជន៍ដែរចំណុចនេះមួយទៀតទេថៃសំសួរចំណុចនេះមួយទៀតទេលោកបងប្អូនថៃ តើធ្វើបុណ្យនឹងផ្លែយងអាសាប្រើពាក្យថាធ្វើបុណ្យដើម្បីលាងបាបនឹងដោយលោកហ៊ុនសែននេះធ្វើបាបនឹងច្រើនណាស់យើងដឹងហើយគ្មានអ្នកណាមិនដឹងពីចាប់គេដាក់គុករៀបចំជាប្រព័ន្ធក្នុងការសម្លាប់អ្នកនយោបាយគណៈបកប្រឆាំងឯជាដើមជាពិសេសនៅសម័យបោះឆ្នោតរៀបចំឡើងដោយអង្គការឯជាដើមអគតិកម្មនយោបាយអីហ្នឹងគឺថាមានច្រើនរាប់មិនអស់ទេតើពាក្យផ្លែខ្មែរដែលថាធ្វើបុណ្យលាងបាបនៅប្រកាសជាធ្វើបុណ្យនឹងលាងបាបបានមែនទេបុណ្យកថាធនទាននេះលាងបាបរបស់លោកហ៊ុនសែនបានទេ នៅក្នុងទ្រឹស្ដីពុទ្ធសាសនាអត់ឯបាបនឹងបន់ចែកដាក់ពីគ្នាបាទបាបនឹងបន់នឹងចែកដាក់ពីគ្នាដូចនេះអញ្ចឹងហើយបានជាក្នុងពុទ្ធសាសនាតែនិយាយថានៅពេលដែលបាបមិនតន់អោយផលមនុស្សធ្វើអំពើបាបនឹងច្រើននៅសុបាយចិត្តហ្នឹងណាបាទ ដូច្នេះបាបនៅប៉ុននេះគឺបែកចែកដាច់ពីគ្នាបាទអត់អាចយកមកឆ្លងឆ្លងជាមួយគ្នាបានទេបាទហើយដោយដោយករណីលោកហ៊ុនសែនខំប្រឹងធ្វើប៉ុនកថានេះដោយលើកឡើងចឹងថាបើទោះបីជាលោកហ៊ុនសែនខំប្រឹងធ្វើនៅកដ ாய் យងដឹងថាធ្វើបាបរាប់សិបឆ្នាំពង្រ្ងៃកន្តើយចំពោះខ្មែរក្រមរាប់សិបឆ្នាំហើយមកធ្វើអត់ប៉ុនមួយថ្ងៃប្រហែលជាមិនអាចលុបលាងឬក៏ជួយឲ្យលោកហ៊ុនសែននឹងមានកេរ្តិ៍ឈ្មោះល្អនោះទេបាទ ប <Siser> ាទឥឡូវនឹងចាប់ផ្ដើមសង្ខេបអំពីរឿងបួនកថានិទានមហាសាមគ្គីគ្រូសាស្ត្រខ្មែររបស់ក្រមគ្រូសាស្ត្រតកូលហូតនៅបន្តិចមេរលោកលោកថៃលោកបូនថៃបាទអឺលោកចំមត់នឹងហ្នឹងឯងកាលពីថ្ងៃទី4ទី5ហ្នឹងគឺគ្រូសាស្ត្រលកុនសានតំពិតឲ្យគេរំពឹងថាលកុនសាននៅលកុនមណែហ្នឹងអាចជាអ្នកដឹកនាំកបួនកថានិទានហ្នឹងទៅធ្វើនៅពីភ្នំពេញទៅដែនដីកម្ពុជាក្រោមក៏ប៉ុន្តែទីបំផុតទៅគឺឃើញលកុនសាន អនុញ្ញាតឲ so ្យតាភិរិយារបស់គាត់គឺអ្នកស្រីប៊ុនរនីហើយរួមទាំងប្រធានរដ្ឋសភាអ្នកស្រីខុនសូដារីហើយនឹងអ្នកស្រីម៉ានសំអនរួមទាំង ಮಂತ್ರಿ ជាន់ខ្ពស់រដ្ឋឧបាលហើយក្នុងនេះក៏មានកូនរបស់លោកជនខ្សែន2នាក់ដែលយើងឃើញលេចមុខនៅក្នុងនេះគឺមានលោកជនមនីនិងលោកជនមនិតបានចូលរួមដល់ហែអង្គការថ្នឹងទៅការវត្ត អាការវត្តស៊ីមថ្មីបាទអាវត្តនៅខាងដែនកម្ពុជាកដែននៃកម្ពុជាក្រោមនៅខេត្តប្រតិពាំងហ្នឹងបាទដូច្នេះអមអត់មានឃើញវត្តមានលោកខុនសានអីទៅទេបាទហើយនៅក្នុងថ្ងៃហ្នឹងគឺមានបញ្ហាប្រជុំច្រើនលោកចំណត់ក្បួនកថាហ្នឹងនៅពេលដែលទាំងហាយទៅដល់ព្រំដែនហ្នឹងមានពលរដ្ឋខ្មែរយើងពី ពីកម្ពុជាយើងនឹងទៅចូលរួមច្រើនដែរក៏ប៉ុន្តែទីបំផុតទៅត្រូវអាញាធិបតេយ្យវៀតណាមថាដំណងឡាយនេះគឺវៀតណាមឲ្យធ្វើធម្មតាប៉ុន្តែនៅនីតិចុងក្រោយគឺអាញាធិបតេយ្យវៀតណាមបានចាប់ផ្ដើមរឹតបន្តឹងដោយដាក់កម្លាំងហាមឃាត់រេរាំងនៅតាមព្រំដែននឹងគឺនៅពេលដែលចូលទៅដល់ព្រំដែនគឺអនុញ្ញាតឲ្យតែគណៈប្រតិភូសំខាន់សំខាន់ទៅទេចំណែកឯពលរដ្ឋខ្មែរឡានក្រុងដែលដឹកពលរដ្ឋខ្មែរយើងទៅធ្វើបំពេញផ្សេងទៀតនឹងត្រូវបានរេរាំងអត់ឲ្យទៅទេដូចនេះ ព្រោះរដ្ឋក្រមមួយចំនួនបានជួលរថយន្តជួលអីផ្សេងផ្សេងទៅហ្នឹងតែប៉ុន្តែមួយចំនួនទៀតប្រខំចិត្តត្រឡប់មកក្រោយវិញបាទអត់អាចជួបទៅដល់ក្នុងទេហើយសម្រាប់ពលរដ្ឋខ្មែរក្រមនៅឯឯហ្នឹងតែម្ដងគឺពុខគាត់មែនតើគាត់អត់បានទៅដែរគឺក្រៅពីខែប្រទះប្រទាំងហ្នឹងគឺ អត់ឲ្យចូលទេគាត់អត់អាចទៅដល់កោដដើរដែលខ្លះខំជីកទៅពីនេះពីអាយហ្នឹងគឺអាញាធិបតីវៀតណាមរេរាំងនៅតាកកដាផ្លូវដែរអត់ឲ្យទៅចូល room ទេហើយរដ្ឋលើពីហ្នឹងសកម្មជនខ្មែរក្រមដែលគាត់មានបំណងចង់ជួបជាមួយនឹងក្រមអ្នកដែលហាយកថាឋិនទៅហ្នឹងដើម្បីដាក់ញាត់ទៅទៅអ្នកស្រីប៊ុនរានី តែអាយឬក៏រដ្ឋាភិបាលកម្ពុជានឹងឲ្យជួយលើកឡើងអំពីបញ្ហាវៀតណាមធ្វើទឹកបុកម្នឹងខ្មែរហើយឬក៏លើកសម្ដៅឲ្យមានការដោះលែងសកម្មជនរួមទាំងប្រសាងខ្មែរក្រោមដែលកំពុងជាប់ឃុំនឹងប៉ុន្តែទីបំផុតត្រូវបានអាធោវៀតណាមនឹងនិយាយការទាំងជប់ទាំងថ្ងៃដាក់អម្រឹងចောင်းដេកយាមពូកាត់មិនឲ្យចេញទៅណាទេអឺហើយមានការរេរាំងមិនឲ្យថតអីទេមិនឲ្យផ្សព្វផ្សាយអីច្រើនទេហើយនៅក្នុងនោះគឺអាញាថោវៀតណាមមានការរត់បង្ករហូតដល់មិនឲ្យអឺ អឺនៅក라운ហ្នឹងគឺវត្តខំជាយឹមតុបតែងដូចជាដាក់រូបថតលោកខុនម៉ណែតលោកខុនសែននិងគ្រូសាស្ត្ររបស់គាត់នៅក្នុងវត្តហ្នឹងដាក់ហ្នឹងគឺត្រូវបានវៀតណាមឲ្យរុះរើចេញវិញហើយអត់ឲ្យសរសេរពាក្យថាអង្គឋននិទានមហាសាមគ្គីគ្រូសាស្ត្រខ្មែរទេឲ្យបដូរវិញឲ្យត្រឹមតែប្រាពាក្យអង្គឋននិទានធម្មតាបាទ អញ្ចឹងហើយគឺសសេរសសេរនឹងសសេរជាភាសាខ្មែរគឺឲ្យលុបជាភាសាខ្មែរម្ដងឬក៏គេបកប្រែជាភាសាវៀតណាមហើយមិនឲ្យដាក់ជាភាសាវៀតណាមលុបចេញតែម្ដងឬយ៉ាងម៉េចដូរដូរអានឹងចេញវិញទាំងអស់ហើយដោយប្រើភាសាខ្មែរជាបាទលុបចោលទាំងអស់ហើយឲ្យសសេរពាក្យធម្មតាគ្រាន់តែបំងអង្គឋនៈទីនតែប៉ុណ្្នឹងទេហើយនឹងមានភាសាវៀតណាមផងនេះដូចជាលោកចន្ទបាត់បានឃើញហើយរូបដែលយើងកំពុងផ្សាយនឹងគឺនេះគឺរូបដបងដែលមានការរៀបចំដបងប៉ុន្តែបន្ទាប់មកគឺអា ដោយអត់មានរូបល ኹ ជនសាសន៍ល ኹ ជនម៉ាណែតទេហើយអត់មានប្រើពាក្យបុណកថានទាននេះនេះគឺជារូបថ្មីនៃដានេះគឺជាសំឡេងតាមមកហើយបាទបាទបាទអស្វៀតណាមរបស់យើងនេះគឺការរៀបចំត្រៀមដើម្បីទទួលក៏ប៉ុន្តែដល់ថ្ងៃមែនតើគេឲ្យដកចេញថាត់ផុតទៅដកដកចេញវិញទាំងអស់បាទដកចេញវិញទាំងអស់អាចឲ្យនេះទេហើយມັນឲ្យពរដ្ឋខ្មែរយើងມັນឲ្យគណៈប្រតិភូខ្មែរដែលហាយកថានឹងគឺអត់អាចឲ្យជួបស្និស្សសម្ដារគ្នាស្និស្សស្នាទេយើងឃើញអាញាថូវៀតណាមបានប្រ มันឲ្យឲ្យចូលទៅມັນឲ្យឆោបាននិយាយគ្នាអបអរអីជាមួយនឹងពលរដ្ឋខ្មែរបង្ខំក្រៃអ្នករកលឹកអីរឿងខ្មែរនឹងខ្មែរទេគឺមានការរៀបរៀងណាស់បាទនៅក្នុងហ្នឹងឃើញយើងគឺអាជ្ញាធរវៀតណាមបដិញ្ញចេញដូច្នេះនាំគ្នាឡើងលើឡានវិញទៅអឺមអឺមឲ្យក្រោយប៉ុណ្្នឹងគឺមានការរៀបរៀងមិនឲ្យផ្ការប្រគំនន្ត្រីដែរតាមពិតខាងក្រម អឺគណៈប្រតិភូរដ្ឋាភិបាលហ្នឹងគេក៏មានគម្រោងនាំអ្នកសិល្បៈកហ្នឹងទៅបង្គំនន្ត្រីអីនៅកន្លែងពិធីបំពេញកឋិនហ្នឹងដែរដូចជាមានតាំងគេចង់អញ្ជើញតាំងពីតារាចម្រៀងល្បីៗមួយចំនួនពីស្រុកខ្មែរហើយនឹងនៅខ្មែរសេរិនគឺដូចស្ម័នឆៃជែមសៃចៃហ្នឹងគឺគេអញ្ជើញពួកគាត់ដែរតាមគម្រោងប៉ុន្តែទីបំផុតទៅគឺវៀតណាមអត់ឲ្យធ្វើដែរលុបចោលវិញការបង្គំនន្ត្រីហ្នឹងគឺអត់ឲ្យមានទីទេបាទអឺ ដូចនេះមានការបង្កតាំងច្បាស់ហើយសំបីតែនៅក្នុងនឹងមានការហាមិនអោយហៅដូចជាតំបងយើងឃើញនៅក្នុងលិខិតកដាសស្ណាមមួយចំនួនរដ្ឋតុបាលខ្មែរបានប្រាប់ពាកដោយថាប្រាប់ពាកហៅខេតព្រះតាពីងខេតអីចឹងបាទទៅដីកម្ពុជាក្រមឯនឹងនៅវត្តស្វាយសៀមថ្មីអីចឹងទៅក៏ប៉ុន្តែចុងក្រោយគឺបដូរវិញទាំងអស់លោកខុនសានយើងឃើញនៅក្នុងសំណេរកដ ாய் អីកដ ாய் ឲ្យម न्त्री រដ្ឋតុបាលខ្មែរដែលទៅនឹង គឺប្រើពាក្យថានៅខេត្តត្រាវិញអត់អត់អោយប្រើពាក្យខេត្តប្រទេសតាពាំងឯខេត្តត្រាវិញហ្នឹងគឺជាឈ្មោះរបស់វៀតណាមនៅដានដីរបស់ប្រទេសវៀតណាមអញ្ចឹងទៅអត់ហ៊ានប្រើពាក្យថា នៅខិតព្រះតាពាំងដែលដីកម្ពុជាក្រោមមិនទេគឺអត់ឲ្យប្រើពាក្យហ្នឹងទេបាទគឺមានការដូចនេះបដូរទាំងអស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាហ្នឹងប្រព័ន្ធផ្សព្វផ្សាយហ្នឹងទាំងលហ៊ុនសែនទាំងអីអីហ្នឹងគឺនាំគ្នាបដូរផ្លាស់បដូរពាក្យអីទៅជាខិតត្រាប់វិញហើយហៅយងទៅហើយមិនត្រឹមប៉ុណ្ណឹងឯងបើទោះបីជាមានការរេរាំងយ៉ាងណាក៏ដោយលោកចំណត់ នៅក្នុងពិធីនឹងគឺអ្នកស្រីប៊ុនរនីបានជួបសំណេះសំណាលថ្លែងសាមញ្ញជំនូនទៅកាន់ពលរដ្ឋខ្មែរនៅក្នុងអង្គការហ្នឹងបាយជីអ្នកស្រីប៊ុនរនីកោតសរសើរអាញាធិបតេយ្យវៀតណាមទៅទៀតកោតសរសើរថាអញាធិបតេយ្យវៀតណាមបានជួយស្រូរមកកលលក្ខណៈងាយស្រួលឲ្យពលរដ្ឋខ្មែរហ្នឹងបានធ្វើបុនកតនធានបានប្រតិបត្តិជំនឿសាសនាប្រពៃនៃទម្លឹមទម្លាប់វប្បធម៌តែតាមពិតទៅយើងដឹងឲ្យថាមិនជាក់ស្ដែងគឺអ្នកស្រីប៊ុនរនីក្នុងដែងដឹកទៅហ្នឹងគឺមានការរៀបរៀង ទៅហើយហើយតន្ទឹមនឹងការប្រតិបត្តិជំនឿប្រពៃណីវប្បធម៌សាសនាសម្រាប់ពលរដ្ឋខ្មែរក្រមនឹងគឺថាមានការប្រតិបត្តិណាស់ហើយតន្ទឹមនឹងនឹងកូនកូនប្រុសរបស់អ្នកស្រីប៊ុនរនីនៅថ្ងៃនេះគឺលោកខុនម៉ាណែតបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីរបស់វៀតណាមនៅឯប្រទេសចិន ក៏បានថ្លែងអំណរគុណទៅដល់មេដឹកនាំវៀតណាមដែលថាបានជួយសម្រួលឲ្យបរិយាកាសផ្លូវខ្មែរនឹងបានធ្វើកាថិនបានអីចឹងទៅអឺប៉ុន្តែស្ថានភាពជាក់ស្ដែងនឹងគឺមានការរឹតបន្តឹងមានការរឹតបន្តឹងអីចឹងឲ្យយើងឃើញនៅក្នុងរូបភាពនេះហើយបាទ បាទដូច្នេះអង្វិកណ្ដាលក៏សិទ្ធិជាភាសាការទូទិយយ៉ាងហោចណាស់ក៏គេបានអនុញ្ញាតឲ្យទៅដល់ដែលធ្វើបិទតកម្មកម្រិតបិទឬមួយរៀងកណ្ដាលគាត់ប៉ុន្តែអង្វិដែលខ្ញុំនៅតែមនយល់នឹងត្រង់ថាការរៀបចំដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននឹងប្រកាសថាគាត់គាត់ក្នុងសម័យនឹងពី10ឆ្នាំហើយគាត់នឹងចង់ធ្វើបទនឹងប៉ុន្តែគាត់ថាអាចខាននៅតែថាមាន pandemic ផង អឺការឆ្លងកូវីដនឹងផងមានឧប្បកម្ដាយខាងប្រពន្ធរបស់គាត់នឹងស្លាប់ផងគេផងទៅក៏ បានជាពេលអរិយពេល2ដប់ឆ្នាំហើយកម្រិតនៃការរៀបចំអីកម្រិតថ្នាក់ដឹកនាំជាន់ខ្ពស់របស់កម្ពុជាអីនឹងមួយហើយអីនឹងស្ដីពីបំផុតទៅក៏នៅមានការរុះរើសំបីតែផ្លាកដែលដាក់ជាឈ្មោះរបស់កថានិទាននឹងសំបីតែរូបថតរបស់ប្រមុខដឹកនាំរដ្ឋាភិបាលខ្មែរនឹងក៏ត្រូវគឺដោះចេញអីជាដើមណាហ្នឹងគឺមើលទៅតែអ្នករដ្ឋការនឹងក្រមពិធីការក្រមអ្នកចរចានឹងយ៉ាងណាគួរដេញចោលឬຕົកអីណាទៀត ឬមួយក៏បច្ចៈថាវៀតណាមមិនខ្វល់អីទាំងអស់នឹងឯងនឹងក្រោមអំណាចរបស់យើងយើងចង់ឲ្យធ្វើធ្វើយើងមិនចង់ឲ្យធ្វើមិនចង់ឲ្យធ្វើយើងឲ្យធ្វើប្របណ្ណាយើងដូចចិត្តបែបណាបានស្រេចតែនឹងវល់របស់យើងហ្នឹងក៏អាចបង្ហាញមួយជ្រុងហ្នឹងក៏បានដែរឥឡូវនេះតាតពនឹងរឿងនឹងវិញហ្នឹងហេតុអីបានជាពី10ឆ្នាំហើយ តាមពិតនឹងលោកហ៊ុនសែននឹងការํานាជីវិត40ឆ្នាំហើយហើយមិនដែលនឹកឃើញរឿងផ្កាយក្រោមនឹងម្ដងសោះទេស្អាប់ឥឡូវនឹងទំនឹកឃើញពី10ឆ្នាំមុននឹងហើយឥឡូវនឹងទើបសម្រេចបំណងសុខបិនពី10ឆ្នាំរបស់លោកទេនេះនឹងបាទបាទអ្នកឲ្យច្បាស់អឺ អឺមនុស្សច្រើនមនុស្សញុំចង់បកបន្តិចឲ្យលោកច្បាប់បតថៃមាញ់ល្អមែនតើគេថាការដែលរដ្ឋបတ်នេះគឺមានន័យវាអាចបង្ហាញថាវៀតណាមមិនផ្ដោតតម្លៃទៅដល់រដ្ឋាភិបាលសូម្បីតែឯងធ្វើដល់កម្រិតរដ្ឋាភិបាលវៀតណាមគេអាចខ្វល់ដែរហាក់ដូចជាមិនផ្ដោតតម្លៃទៅដល់រដ្ឋាភិបាលអញ្ចឹងដែរហើយដូចនេះបើត្រឹមហើយក៏ចង់ជាការផ្ញើសាទៅប្រព័ន្ធក្រមណាស់ថាទៅបីរដ្ឋាភិបាលគេអាចខ្វល់ទំរំណែឯងជិះប៉ុស្តរដ្ឋធម្មនាដូចនេះគេអាចរំលំពានសិទ្ធអីធ ចាំពលុយលោកយុណមត់សំណួរថាលោកហ៊ុនសានសុបឹងយូណាតํารวมសម្រាប់ចិត្តធ្វើនឹងហ្នឹងហើយលោកយុណមត់ជាការលើកឡើងរបស់គាត់គឺអញ្ចឹងថារយៈពេលជាង12ឆ្នាំហើយដែលគាត់ចង់ទៅហ្នឹងប៉ុន្តែដោយសារកតាពុកម្ដាយគាត់ស្លាប់អីចឹងទៅគាត់អត់បានទៅអីចឹងទៅទើបនឹងសម្រាប់បានធ្វើការនៅពេលនេះក៏ប៉ុន្តែយើងយើងបង្ហាញយើងដឹងថា ល <that> ោកហ៊ុនសែនមានអំណាចលោកហ៊ុនសែនអាចធ្វើអ្វីក៏បានដែរហើយបើសិនជាគ្រាន់តែរឿងធ្វើកឋិនប៉ុណ្ណឹងសម័យសម័យដល់ដល់ជាង10ឆ្នាំតំរំធ្វើបាននឹងមានន័យថាលោកហ៊ុនសែនហាក់ដូចជាមិនបានគិតគូរប៉ុនទាននៃនឹងជារឿងសំខាន់ទេហើយក៏លោកគិតអំពីប្រយោជន៍គ្រូសាស្ត្រគាត់ជាសំខាន់តាមបន្តទៅហើយយើងដឹងហើយថាពលរដ្ឋខ្មែរក្រមដូចជាការដង្ហែនេះគឺថាពលរដ្ឋខ្មែរក្រមគាត់ ស្បាយយ yeah, ើងឃ really ើញពលរដ្ឋខ្មែរក្រមមួយចំនួនចេញមកទទួលចេញមកអីហ្នឹងពីព្រោះថាពលរដ្ឋខ្មែរក្រមគេអត់ដែលพลิกខ្មែរយើងនៅកណ្ដាលទេគាត់មានភៀកកក់ក្ដៅគាត់ចង់បានណាស់ឲ្យមានខ្មែរនេះនឹងប៉ុន្តែក្រមការដឹកនាំរបស់លោកខុន30 40ឆ្នាំនេះគឺមិនដែលខ្វល់មិនដែលនឹកនាទេស្គន់តែពលរដ្ឋខ្មែរគាត់អឺ អឺកំព្យាយាមទីមទាសិទ្ធិនឹងក៏លោកខុនសែនមិនជួយគ្រប់ត ्रोल ពីចងាយផងបាទដូច្នេះមានតែការជួយថែមទៀតជួយធ្វើបាបអពរក្រមទៅទៀតដូច្នេះមែនតេនទៅគឺករណីលោកខុនសែនទៅធ្វើបនកឋិននៅក្រមនៅពេលនេះអាចមានរឿងហេតុផលមួយចំនួននៅពីក្រោយដែរនឹងឃើញចុងក្រោយនេះលោកខុនសែនបានរោងពេទ្យអាម៉ាស់ធ្ងន់ធ្ងរច្រើនណាស់ តែជាពិសេសគឺរឿងតាក់តងទៅនឹងនយោបាយទឹកដីនេះតែម្ដងលោកចំណត់ដូចខ្ញុំបានឆ្លប់លើកឡើងអញ្ចឹងពីរឿង SLV នេះអឺ រឿងរឿងនយោបាយអ្នកនយោបាយដែលនិយាយរឿងទឹកដីនេះហើយគឺជាជារឿងស្លាប់រស់របស់អ្នកនយោបាយដែរអ្នកនយោបាយណាដែលហ៊ាននិយាយរឿងទឹកដីអ្នកនយោបាយហ្នឹងមានប្រជាប្រិយភាពអ្នកនយោបាយណាដែលគាត់មិនហ៊ាននិយាយរឿងទឹកដីរឿងព្រំដែនជាមួយប្រទេសវៀតណាមទៅជាទូទៅអ្នកនយោបាយហ្នឹងមិនសូវមានប្រជាប្រិយភាពទេដូចកន្លងមកយើងឃើញទាំងលោកសំនស៊ីអីក៏ដោយនៅពេលដែលគាត់ហ៊ានបដិប្រកល់ព្រំដែនគាត់ហ៊ាននិយាយរឿងព្រំដែនគាត់និយាយអំពីរឿងស្នេហាជាតិ គឺមានការគមត្រួតខ្លាំងណាស់ហើយរឿង CLV នេះគឺធ្វើឲ្យលខនសានរងភេបអមាស់ណាស់ពរដ្ឋខ្មែរគ្រប់ទិសទីនៅជុំវិញពិភពលោកយើងឃើញឲ្យមានប្រតិកម្មប្រង្រ្គត់ដោយចាត់តុកថាលខនសានបានកាត់ទឹកដីអឺឲ្យវៀតណាមធ្វើឲ្យខាត់ប្រយោជន៍អីចោលនៅក្នុងពេលដែលលខនសានដាក់គម្រោងរោគស៊ីរួមគ្នាជាមួយវៀតណាមនៅខេតខ្មែរចំនួន4នៅភេកអេសានឹងដូច្នេះរឿងនេះគឺធ្វើឲ្យលខនសានអមាស់ខ្លាំងណាស់ហើយលខនសានដឹង ថារឿងនេះគឺជារឿងស្លាប់រស់ដូច្នេះហើយបានជាចុងក្រោយនេះលោកខុនសានអាចធ្វើបនកថាធឹងបង្ហាញថាអូខេគាត់ត្រូវគាត់នៅគិតដល់រឿងផ្លែក្រមគាត់នៅមានការផ្សារភ្ជាប់អីចឹងទៅក៏ប៉ុន្តែយងឃើញឯងក៏ឡោមមកលោកខុនសានគាត់មិនដែលខ្វល់ទេរឿងផ្លែក្រមនេះក៏ឡោមមកថ្មីថ្មីនេះលោកខុនសានក៏បានປະเมินដែរ ថាអ្នកណាដែលចង់បានទឹកដីខ្មែរក្រមអ្នកណាដែលចង់ទៀមទីខ្មែរក្រមនឹងគាត់ត្រឹមកណ្ដាលមជូរឲ្យទៀតផងហើយដូចនេះចំណុចនេះខ្ញុំចង់ឲ្យលោកនឹងនាងបានស្តាប់សម្ដីរបស់លោកហ៊ុនសែនពិតជាស្ដាយតែម្ដងទៅបាទមានមួយនោះមកឆ្កៃបងសម្ដាយសូមលឺកត់ទៅໄວនៅយោកម្ពុជាក្រមឆ្លៅកត់ទៅវិញទៅໄວខ្លួនឯងទៅទៅໄວខ្លួនឯងទៅមួយខែមកបន្តទៀតថាទៅໄວខ្លួនឯងទៅខ្ញុំជួយធ្វើកណ្ដាលមជូរនឹងកប់ខ្មោចហើយ កាប់ជឿក្រោយបាត់តាំងពីខ្ញុំមិនតានកើតឪពុកខ្ញុំមិនតានកើតរឿងអីមកឲ្យខ្ញុំទៅយោបណាណ่าបកកែសូមអញ្ជើញទៅហើយខ្ញុំជួយក្នុងការធ្វើក្ដារមិឈូសនិងជួយកောက်លោហោស្ដាប់ទៅគឺនិយាយនឹងអត់មានខ្វល់ទេបាទ អត់ខ្វល់ទឹកមុខសម្បៃហ្នឹងគេថាបាត់អីបាត់ទៅអត់ខ្វល់ទេបាទបាទយើងនៅសាលពេលប្រហែលតិចតិចទេ3 4នាទីតិចទេខ្ញុំចង់សួរសំណួរចំក្រោយពេលដែលទូកចាញ់បាត់ទៅខ្មែរយើងមានពាក្យមួយថាទូកទៅកំពុងនៅណាអឺបន្ទាប់ពីកាធិនហ្នឹងបានបញ្ចប់ទៅក្រោមការរដ្ឋបတ်ក្រោមការរៀបរៀងអីចឹងទៅតើប្រជាពលរដ្ឋខ្មែរក្រោមហ្នឹងអាចបញ្ចូលមុខនឹងបញ្ហាអីខ្លះដែរ អឺលោកជំទរប្រជាពលរដ្ឋខ្មែរយើងគឺគាត់នៅតែមានបញ្ហាប្រឈមអញ្ចឹងជាស្ដែងដូចពេលប៉ុនកថានឹងប្រជាពលរដ្ឋខ្មែរយើងមានក្តីសម័យថាចង់បានផ្ញើលិខិតចង់ឲ្យលោកហ៊ុនសែននឹងរគរដ្ឋបាលខ្មែរនឹងគាត់អាចមានឱកាសក្នុងការលើកឡើង ទៅប្រង់ទៅរដ្ឋាភិបាលវៀតណាមឲ្យដោះលែងផ្នែកកម្ពុជាក្រមដែលកំពុងជាប់ឃុំមានទាំងប្រសាងមានទាំងសកម្មជនគ្នាគ្នាដែលគាត់ជួយស្អើរឿងសិទ្ធិរបស់ផ្នែកក្រមនឹងឲ្យដោះលែងវិញទៅព្រោះមកដល់ពេលនេះមានជាង10ឆ្នាំកំពុងជាប់ឃុំនៅឡើយដោយសារតកាអនុវត្តសិទ្ធិរបស់គាត់ក្នុងនាមជាជនជាតិដើមនៅក្នុងលើដីកំណត់របស់ខ្លួននឹងត្រូវបានគេចាប់ដាក់ឃុំហើយដូច្នេះពួកគាត់ចង់ឲ្យមានការដោះលែងហ្នឹងប៉ុន្តែមិនត្រូវបានដោះលែងទេបាទហើយអឹម លោកនេះទៀតឲ្យពលរដ្ឋខ្មែរក្រមនឹងអ្វីដែលសំខាន់ក៏គាត់ចង់ឲ្យមានរដ្ឋាភិបាលខ្មែរនៅឯខ្មែរនេះនៅពេលដែលពលរដ្ឋខ្មែរក្រមគាត់មករស់នៅដល់ប្រទេសកម្ពុជាឲ្យកិច្ចពិការធ្វើទឹកមុខម្នាញ់ឲ្យគាត់មករស់នៅឯម្ដងប្រទេសខ្មែរនឹងគឺសូមឲ្យបើកសេរីភាពឲ្យពលរដ្ឋឲ្យជួយជ្រុំជ្រែងពលរដ្ឋដោយជាអង្គការសមាគមខ្មែរកម្ពុជាក្រមនឹងគឺថាជួយជ្រុំជ្រែងទៅហើយបើកសិទ្ធិសេរីភាពទទួលស្គាល់វិញទៅជាពិសេស អឺអឺដោយថាសំបីពពរពរខ្មែរក្រុមពេលនេះគាត់ចង់ទៅលេងអង្គរវត្តអីហ្នឹងអត់គេអត់ឲ្យចូលទេលើកយប់តលតតែបាំងលុយដូច្នេះមានតែគាត់ចង់គាត់ជិះខ្មែរដែរគាត់ចង់ជួបបើកឱកាសឲ្យគាត់បានចូលទៅទេសនានៅអង្គរវត្តណាអីចឹងដោយកុំគិតថ្លៃគិតអីចឹងណាក្នុងនាមជាខ្មែរដូចគ្នាហើយឯកសារកដាសស្នាមហ្នឹងគឺផ្ដល់ភៀបស្របច្បាប់ឲ្យគាត់ហ្នឹងទៅដើម្បីឲ្យគាត់អាច មានសិតកាន់កាប់អចលនៈទ្របទិញដីធ្លីទិញអីទាំងទៅហើយកូនចៅរបស់គាត់អាចមានឱកាសបានចូលរៀនអីយ៉ាងដែរបាទទទួលបានការអប់រំអីយ៉ាងទៅបាទអឺមហើយករណីនេះតាមពិតទៅពលរដ្ឋខ្មែរទីមទីយู่ហើយហើយខាងរដ្ឋថាភិบาลខ្មែរលកនសាសានេះមិនដែលខ្វល់មិនដែលឆ្លើយតបជីវិច្ចម្មានចំពោះពលគាត់ទេហើយមានតែការធ្វើទឹកបុកមនុស្សបន្ថែមជាងឃើញហើយក៏ឡងមកប្រសងខ្មែរក្រមអីដែលជួយស្អាររឿងសង្គមជាតិដែនដីកម្ពុជាក្រមនឹងរងការធ្វើទឹកបន្តិចទេលោកចន្ទមុតមាន 7លោកអង្គស្ថានបានចាប់គ្រួសាររបស់លោកអង្គស្ថានចាប់បញ្ជូនប្រសាងមួយអង្គគឺព្រះជិគុណទឹមសខនបញ្ជូនទៅឲ្យវៀតណាមដាក់គុកវិញនៅពេលដែលគាត់របស់អង្គផ្ដាល់កន្លែងស្នាក់នៅឲ្យពលរដ្ឋខ្មែរក្រមនិភៀសខ្លួនពីវៀតណាមហ្នឹងត្រូវបានចាប់បញ្ជូនទៅវិញហើយពេលដែលប្រសាងខ្មែរក្រមតបាននៅមុខស្ថានទូតវៀតណាមហ្នឹងអាញាធិការរបស់លោកអង្គស្ថានវាយដំប្រសាងខ្មែរក្រមបៃឈាមបៃអីពេញតាមផ្លូវដេញវាយដេញទាត់ប ធិបប្រសំអីចឹងទៅហើយបន្ទាប់មកមានប្រសំមួយអង្គទៀតដែលក្រាន់តែចូលរំប៉ាត់កម្មត្រឡប់ទៅវិញទៅបានគេចាក់សំឡាប់រហូតដល់សក្កុតតែមកតទៅនេះមិនទាន់មានយុទ្ធធនណឡើយទេហើយអ្នកនយោបាយផ្នែកក្រមដែលធ្វើនយោបាយនៅស្រុកខ្មែរនឹងមកតទៅនេះជាប់កุกច្រើនណាស់អឺទាំងលោកខិតសេដ្ឋាទាំងលោកចៅវិសនាអីស្ដេចជាប់កุกអត់មានការជួយជ្រុំជ្រែងជួយលើកសិទ្ធិរបស់ពលរដ្ឋទេអឺខុសពីករណីសម្ដេចសម័យដឹកនាំរបស់ ព្រះបរមរតនកោដនរធម្មសិអនុយើងឃើញនៅក្នុងលិខិតមួយកាលពីឆ្នាំ2006ដែលគាត់ធ្វើសេចក្តីថ្លែងការណ៍មួយចេញពីក្រុងបេកាំងអឺសម្ដេចតាគាត់បានប្រកាសជាផ្លូវការនៅក្នុងសេចក្តីថ្លែងការណ៍ថាពលរដ្ឋខ្មែរក្រមនឹងគឺគាត់ទទួលស្គាល់សិទ្ធិពេញទីក្នុងនាមជាពលរដ្ឋខ្មែរហើយឲ្យអតសញ្ញារប័ណ្ណឲ្យលិខិតកដាសស្នាមអីជាดำហើយកាលពីឆ្នាំ1992ទៀតអឺ ប្របត្តនរដមសឯអនុនឹងក៏គាត់បានចេញលិខិតសេចក្តីថ្លែងការណ៍ដែរអឺហ៊ានទីមទីថាទឹកដីខ្មែរក្រោមគឺជាទឹកដីរបស់កម្ពុជាពេញទីហើយទីមទីឲ្យវៀតណាមគ្រប់សិទ្ធខ្មែរក្រោមហើយបើពលរដ្ឋខ្មែរក្រោមណាអឺអឺហ៊ានមករស់នៅប្រទេសកម្ពុជាគឺផ្ដោតសិទ្ធស្របច្បាប់ដោយនឹងពលរដ្ឋជនជាតិខ្មែរយងដែរក៏ប៉ុន្តែខុសពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនគឺគាត់អត់ដែលខ្វាយខ្វល់ អឹមទេហើយទើបតែពេលនេះទេយើងឃើញទៅចាប់ផ្ដើមមកគិតរឿងផ្លូវក្រមហ្នឹងក៏ប៉ុន្តែដូចដូចយើងដឹងហើយថាមានរឿងរាយច្រើនណាស់ពាក់ព័ន្ធទៅនឹងការដែលធ្វើកថានិទានហ្នឹងគឺការអរិទ្ធគុណពីបរដ្ឋខ្មែរដែលលោកហ៊ុនសែនមិនខ្វាយខ្វល់នឹងឯងរឿងទឹកដីរឿងអីរឿងស៊ីអលវីនឹងឯងបាទ បាទឬមួយក៏ជាការអ្នកណាក៏ធ្លាប់ដឹងដែរថាលោកហ៊ុនសែននឹងប្រកែកនៅក្នុងការពងវាយសតាណការឬមួយបង្កើតព័ត៌មានមួយទៀតដើម្បីបិនសាសព័ត៌មានមួយទៀតឯនឹងជាដើមនេះជំនួចមួយឆ្នាំក្រោយទៀតទេយើងនឹងយើងដឹងទេថាតាមម្ទុលពេលនេះអាចនឹងមានកថានរបៀបនឹងទៅឆ្នាំក្រោយឆ្នាំក្រោយទៀតទេឬមួយក៏មកដល់ពេលនេះធ្វើម្ដងនឹងឲ្យខានចប់ទៅ មកទល់ពេលនេះអររដ្ឋបិบาลអត់តាន់បានប្រកាសថានឹងមានគម្រោងក្នុងឆ្នាំក្រោយទៀតទេក៏ប៉ុន្តែសម្រាប់អពរដ្ឋខ្មែរក្រមចង់ឲ្យមានជារៀងរាល់ឆ្នាំក៏ចង់ឲ្យកើតមានជារៀងរាល់ឆ្នាំហើយប៉ុន្តែយ៉ាងណាក៏ដោយគាត់មើលឃើញថាស្ថានភាពនៃអាញាធិបតេយ្យវៀតណាមរឹតបន្តឹងនៅពេលនេះ អាចនឹងមានការរៀបចំបែបលក្ខណៈផ្សេងឬក៏អនុញ្ញាតក្នុងទម្រង់រូបភាពផ្សេងបើមិនជិះមានការអនុញ្ញាតក៏ដោយបាទហើយករណីពីលោកហ៊ុនសែនវិញយើងដឹងថាលោកហ៊ុនសែនຖືអ្វីក៏ដោយទាល់តែចំណេញបើអត់ចំណេញលោកហ៊ុនសែនអត់ធ្វើទេដូចប្របទចាំបាននេះកាលក្នុងឆ្នាំ2013លោកហ៊ុនសែនមិនធ្លាប់ប្រកាសថាបើគាត់ចាញ់ឆ្នោតគាត់ឈប់ធ្វើកថាគាត់ឈប់ធ្វើកថាហើយមិនសិនឬក៏ប្រេងដែលគាត់ឲ្យកសិករបូមទឹកដាក់ស្រែហ្នឹងក៏មិនធ្វើបង់ចំណេញដែរ បាទលេចឲ្យគាត់ដកចោលវីដេអូនោះដូចនេះតែគាត់ធ្វើប៉ុនគឺគាត់ចង់បានផល់ចំណេញបាទបីឆ្នាំក្រោយគាត់អាចមានកលាចំណេញគាត់អាចធ្វើទៀតប៉ុន្តែបើអត់មានចំណេញទេគាត់ប៉ះយីមិនធ្វើទេបាទនឹងឯង ហើយថៃវិញបសិទ្ធិជូលបុះវិញនៅវត្តណាក៏ប្រហែលជាមានកថានិនហែទៅវត្តនឹងច្រើនដែរមើលទៅល្អហើយដែលមកធ្វើអ្នកសាស្ត្រពរមមានអរគុណណាស់អឺនិតថាថៃហើយយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយទៀតហើយសូមអរគុណលោកអ្នកកញ្ញាដែលតាមបានការផ្សាយរបស់យើងក៏បន្តពីនេះបាទខ្ញុំបាទជុនច័ន្ទមុនព្រមទាំងនិតថាថៃសូមអរគុណសូមជម្រាបលាទៅពេលនេះបាទសូមជម្រាបលា